យោធាអ៊ីស្រាអែលអះអាងថារកឃើញទីបញ្ជាការក្រំដីរបស់ក្រុមហាម៉ាស់នៅក្រោមទីស្នាក់ការភ្នាក់ងារ UN ក្នុងតំបន់ហ្គាហ្សាយោធាអ៊ីស្រាអែលបានអះអាងថាកងកម្លាំងរបស់ខ្លួនបានរកឃើញបណ្ដាញផ្លូវរងក្រំដីមួយមានប្រវែងបណ្ដោយរាប់រយម៉ែត្រនិងរត់កាត់មួយផ្នែកក្រំទីស្នាក់ការរបស់ទីភ្នាក់ងារអង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួនប៉ាឡេស្ទីនហៅកាត់អានរ៉ានៅក្នុងតំបន់ហ្គាហ្សានេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី11ខែកុម្ភៈឆ្នាំ2024ការអះអាងរបស់យោធាអ៊ីស្រាអែលកើតមានឡើងចំពេលអានរ៉ាកំពុងជួបវិបាកដោយប្រទេសជាម្ចាស់ជំនួយជាច្រើនបានបង្កកជំនួយរបស់ពួកគេជំវិញការចោទប្រកាន់ពីសំណាក់អ៊ីស្រាអែលកាលពីខែមករាថាបុគ្គលិកមួយចំនួនរបស់ទីភ្នាក់ងារ UN មួយនេះមានទំនាក់ទំនងជាមួយក្រុមហាម៉ាស់តាមយោធាអ៊ីស្រាអែលផ្លូវរងក្រំដីដែលពួកគេបានរកឃើញមានប្រវែងបណ្ដោយ700ម៉ែត្រនិងមានជម្រៅ18ម៉ែត្រប៉ុន្តែខាងប៉ាឡេស្ទីនបានច្រានចោលការចោទប្រកាន់នេះថារឿងមិនពិតចង់បំផ្លាញអានរ៉ាដែលមានបុគ្គលិកជាង 3,000 នាក់កំពុងបម្រើការក្នុងតំបន់ហ្គាហ្សានិងបានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្ដល់ជំនួយដល់ប្រជាជនប៉ាឡេស្ទីនគូបញ្ជាក់ថាទីស្នាក់ការមួយចំនួនរបស់អានរ៉ាក្នុងទីក្រុងហ្គាហ្សាគឺស្ថិតក្នុងចំណោមទីតាំងភៀកខាងជើងនៃតំបន់ហ្គាហ្សាដែលកងទ័ពអ៊ីស្រាអែលនិងរដ្ឋក្រោះបានវាយឆ្មក់ចូលក្នុងសង្គ្រាមប្រឆាំងក្រុមហាម៉ាស់ដែលបង្ខំឲ្យប្រជាជនរាប់សែននាក់ភៀសខ្លួនទៅភៀកខាងត្បូងកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរ